ហើយឥឡូវគាត់គាត់ថានឹងធ្វើតាមផ្លូវច្បាប់រាល់ពាក្យពេចន៍សម្ដីដែលគាត់គាត់បានច្រានចោលនៅព្រមចោតប្រកាន់គាត់អីទេនៅតែនេះខ្ញុំអង្គុយនេះដាក់ស្អីខ្ញុំអង្គុយលាក់ស្ដាប់នឹងដែរតាចិត្តតិចអត់បាទជួបគ្នាអញ្ចឹងទៅឲ្យដឹងថាវាយ៉ាងណាយ៉ាងណាគាត់ខ្ញុំដាក់គ្នាបន្ថែមទៀតចាហ្នឹងយាយហ្នឹងហើយគាត់អត់ដែរមានទៅចិត្តរឿងគេបងគាត់ចិត្តរឿងថាពេលដែលមុនហ្នឹងគាត់ហ៊ានដល់សម្ដីលើសសម្ដីបានគាត់ហ៊ានប្រមូលវាស់ដីបាញ់គ្នាគាត់ហ៊ានដល់ប៉ុណ្្នឹងនៅមុខផ្ទះខ្ញុំផ្ទាល់ហ្មងថ្ងៃណាយូរដែរហើយបើបើកឡានមកដល់គាត់ឈប់ចៃដន់ឯងបងខ្ញុំឈរនឹងបងព្រះសម្បត្តិបងឲ្យសួរគាត់តើតាំងអ្នកស្រុកអ្នកភូមិបាក់ញ៉ៃគ្នាពេកហ៎បោះដីបាញ់គ្នាហ្មងញ៉ៃអញ្ចឹងហើយនឹងអ្នកតកង់ឡានមួយទៀតបើកឡានទៅដល់បើកកញ្ចក់ស្ដីឲ្យខ្ញុំហ្មងតើឲ្យរកកន្លែងដាក់លំអត្រឹមត្រូវហ៎មិនកន្លែងដាក់លំអហ្នឹងតែយូរហើយណាយូរហើយអូអានឹងតាំងយូរហើយឥឡូវអត់អីទេឥឡូវអត់ប៉ះពាល់លើគ្នាទេអញ្ចឹងអើយើងថាយើងវាយមួយឆ្នាំចុះយ៉ាងយូរអត់ដល់មួយឆ្នាំហ៎ឆ្នាំមានមួយខែពីរខែនៅក្រុមតាមចពូខ្ញុំហ្មងគាត់ថាបើបបាក់ញ៉ៃគ្នាពេកអ្នកស្រុកអ្នកភូមិវាស់ដីបាញ់គ្នាទៅណាទៅសួរគាត់ផ្ទាល់គាត់ហ៊ានស្បត់អត់សាក់សៃខ្ញុំអ្នកលក់នៅនឹងអង្គុយស្ដាប់ហ្នឹងបាទការហាត់ពូគាត់បានហ្នឹងបាទហ្នឹងពេលហ្នឹងគាត់បើកឡានមកតែឯងហ៎បាទអញ្ចឹងហ្នឹងចឹងព្រះមិត្តបើថាបើថាបាទនេះគាត់ថាបាទហ្នឹងហើយឥឡូវបងអាចនិយាយបច្ចៈភាសាទៀតជាមួយខ្ញុំទៅសួរបងព្រះសវណ្ណខ្ញុំសុំពូខ្ញុំសុំអនុញ្ញាតជួបបងព្រះសវណ្ណបន្តិចតើតូននឹងដែលគាត់នឹងចាំព្រោះគាត់និយាយចូលក្នុង live អញ្ចឹងចង់បានបាទបាទបាទនឹងថាការបោះស្រាយតែប៉ុណ្្នឹងគាត់និយាយប៉ុណ្្នឹងណាបាទឥឡូវនិយាយចាញ់ពីមាត់របស់បងមកនិយាយថាម៉េចបងតាគាត់ថាអ្នកស្រុកអ្នកភូមិនេះពិបាកនិយាយគ្នាពេកវាស់ដីបាញ់គ្នាទៅអូបួលវាស់ដីបាញ់គ្នាបួលវាស់ដីបាញ់គ្នាខ្ញុំថាខ្ញុំទៅខ្លាចអីគឺសំដីចាញ់ពីមាត់បងព្រះសវណ្ណហ្មងគាត់បើកឡានមកជប់អត់មានលក់អីទេពេលហ្នឹងថតកូនខ្ញុំថតអាកម្មភាពឡាននោះថតឡាននោះក៏ឡានមិនឡានគាត់ទាំងអស់ដែរឡានគេដាក់กระดาษដាក់អីគេហ្នឹងសងខាងថាគេនិយាយរឿងស្អីខ្ញុំអត់ដឹងទេដល់ក៏មកពមៀនខ្ញុំរឿងកូនខ្ញុំហ្នឹងថតបរហោះគេខឹងអញ្ចឹងមកខឹងមកបញ្ចេញកំហឹងដាក់ខ្ញុំនេះបាទប៉ុណ្្នឹងទេបាទបាទតាមពីនឹងមកអត់ឯមានលឺមាត់លឺអីក៏ទេបាទប្រហែលជាប្រិមិតគួរតែទៅសួរបងព្រះសវត្តអត់ទេប្រិមិតទាំងអស់គ្នាបាទបាទបាទនឹងអត់តសួរមួយបងព្រះសវត្តលពលពុយខ្ញុំសុំជួបមួយបងព្រះសវត្តតិចបានហើយសុំការអនុញ្ញាតជួបតែម្ដងបាទបាទទៅទៀតនឹងតែម្ដងតោះព្រះមិត្តទាំងអស់គ្នាបាទកុំអោយនេះអូយបាទនឹងហើយអូយបាទព្រះមិត្តអធិស្ស្រ័យសុំខមមិនពីព្រះមិត្តវិញពីព្រោះរឿងនេះធំមកបាទពាក្យចាញ់រឿងធំមកបើសិនជាបងព្រះសវត្តនិយាយចឹងពិតមែនពិតជាបបាក់នឹងទទួលយកណាព្រះមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទអូសួរឈ្មោះលពូសួរឈ្មោះលពូតិចមើលលពូឈ្មោះគេណាលពូមិញឈ្មោះលពូឈ្មោះគេដែរលពូព្រំនាងព្រំនាងបាទព្រមទាំងអស់នេះលពូព្រំនាងតោះបាទព្រំនាងឈ្មោះតាគាត់ដើម្បីទទួលបានព័ត៌មានថ្មីថ្មីសូមអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា